សួស្តីបងប្អូនទាំងអស់គ្នាចាបងប្អូនបង្ហាញពីអាវយើងមួយដោយសារតែអាវនេះមកតែការត្រូវទេចាម្ចាស់គាត់ទូយោចាអញ្ចឹងមានតែបង្ហាញចាបង្ហាញអញ្ចឹងហ្មងចាហើយប្រភេទជាសម្យេះស្មាបងប្អូនចានេះម៉ូតគេស្អាតតែម្ដងហើយនេះរៀបរៀបចេះចាខាងក្រោមគេរៀបរៀបហើយគាត់កាត់ពីរចាមានសពុតដែរចាតែបង្ហាញតែអាវទេចានេះខាងតែអានេះបាក់ចាយទៅគាត់ទូអញ្ចឹងអ្នកទូទូបច្ចាសម្រាប់បង្ហាញទេតែអានេះស្ដាយអញ្ចឹងក៏បង្ហាញភ្ញៀវទាំងអស់គ្នាមួយចាគឺបែបលៀតលៀតចាសាបសាបស្អាតបងប្អូននេះមើលរៀងអាវយើងរៀងទ្រូងអាវយើងស្អាតមែនទែនហើយអាវនេះជាប្រភេទអាវរៀបដែរចារៀបរៀបមិនតែស្អាតចាដោយសារតែគាត់មានទូហើយដៃនេះអត់មានបោស្មាតមានអីទេដោយសារម៉ូតនេះអញ្ចឹងចាស្អាតតែម្ដងចាហើយបែបទូទូនេះគឺអញ្ចឹងហើយបើធម្មតាគឺកាត់ហើយភ្ញៀវយើងទៅអស់ហើយចាតែថ្ងៃនេះឆ្លៀតបង្ហាញតិចចាដោយសារតែមានអ្នកកាន់កាមេរ៉ាbye bye តែប៉ុណ្ណឹងតែថ្ងៃនេះបង្ហាញអាវ។